នេះចងវាខ្លាចបាក់ផ្លែវាប៉ុណ្ណឹងយើងមិនចងតាវាផ្លែធំបន្តិចវាបាក់មែកមែកណាតូចតូចអញ្ចឹងយើងចងវាហើយតាន់ផ្លែវាតូចណាមើលមិនទំនងយើងចងវាហើយដូចនេះយើងបាច់ចងទេមែកវាធំធំហើយប៉ុន្តែអានេះយើងត្រូវការចងផ្លែវាទៀតណាផ្លែវាធំអញ្ចឹងមកយើងត្រូវចងវាតិចទៀតតែមិនអញ្ចឹងខ្លាចវាខ្យល់មកវាប៉ះធ្លាក់ជាប់នៅយើងចងវាដែរតាមស្រួលខ្យល់មកវាធ្លាក់ដើមនេះច្រើនណាស់ឆ្នាំមុនក៏ច្រើនដែរមិនយកច្រើនទេ80ផ្លែអីបានដើមប៉ុណ្ណឹង100ក៏បានវាមិនងាប់ដើមដើមវាចាស់ប៉ុន្តែខ្លាចតែវាមិនបាន បានច្រើនកាន់ល្អហើយយើងថែវាមិនដល់វាអត់បានទេ។